សួស្តីបងប្អូនទឹកចិត្តនៅឆ្ងាយនេះហើយមន្ទីរពេទ្យឱសថសាស្ត្រអាសយដ្ឋានលេខ215ផ្លូវហុងបាងបាទខ្មែរយើងនិយមថាមន្ទីរពេទ្យ215បាទមន្ទីរពេទ្យនេះវាមានពហុឯកទេសទាំងអស់បាទមន្ទីរពេទ្យស្វយ័តបរវត្តបាទសម្រាប់សិស្សនៅមហាវិទ្យាល័យអឺអឺសុខាភិបាលឱសថសាស្ត្រនៅខាងនោះបាទមកនឹងរៀននឹងខ្មែរយើងមួយចំនួនកូនខ្មែរយើងមួយចំនួនក៏មកស្តានៅទីនេះនៅខាងនោះគឺមន្ទីរនៅមហាវិទ្យាល័យពេទ្យនៅខាងនោះហើយមន្ទីរពេទ្យនៅក្បែរខាងក្រោយមានឡានទៅភ្នំពេញច្រើនណាស់ខ្មែរយើងមួយចំនួនក៏មកនឹងដើម្បីជាបាលរូបគាបាទសូមរំលឹកម្ដងទៀតមន្ទីរពេទ្យនេះមន្ទីរពេទ្យឯកជនបាទមិនត្រូវជាបរិវត្តទេបាទប្រជាជនគេមកច្រើនណាស់បាទបាទដោយសារគេមានអ៊ីនសារ៉ង់ហើយខ្មែរយើងមួយចំនួននិយម215នៅវាមន្ទីរពេទ្យនេះរាល់ខូចឆ្កងកាយវិការនិងពាក្យសម្ដីខូចឆ្កងអធិស្ឋានខន្តីអភ័យទោសខ្ញុំផ្ដិតរូបភាពនេះចាំថ្ងៃអាទិត្យរៀងស្ងាត់បន្តិចទៅណាបាទបាទបាទបើរាល់ថ្ងៃអ៊ូអរណានៅលើវិថីហុងបានបាទជំរាបលាសុខសប្បាយទាំងអស់គ្នាបាទបាទបងប្អូននៅចិត្តនៅឆ្ងាយនេះហើយមន្ទីរពេទ្យគេហៅថា215បាទបាទសុខសប្បាយ ដោយខ្ញុំនិយាយនេះ215គឺអាសយដ្ឋាននៅលើវិថីអង្គបាងអឺសង្កាត់ឥឡូវគេហៅថាខានណាចើលើងបាទបាទគេទុកដោបាទសុខសប្បាយសុខចម្រើនរួចផុតពីទុក្ខទាំងអស់ ដើមអំពិលនៅមុខមន្ទីរពេទ្យក៏មានផលប្រយោជន៍អើយអ្នកដែលគេទំនេរហើយបែសនេះសម្រាប់លក់ដូរនៅក្បែរមន្ទីរពេទ្យ215ណានៅក្បែរនេះមហាវិទ្យាល័យវិទ្យាសាស្ត្រឱសថនិងបដូរបដាធនធានអឺដុកទ័រគ្រូពេទ្យនៅទីនេះបាទបាទឱសថសាស្ត្រនិង វិទ្យាសាស្ត្រខាងសុខាភិបាលបាទសុខសប្បាយ